ប្រវត្តិរបស់កាំងហ្គិចអៀវហៅដូចនៅក្នុងចំណោមអតីតមេខ្មែរក្រហមដែលត្រូវបានអង្គប្រជុំជំនុំជម្រះវិសាមញ្ញធ្វើការចោទប្រកាន់និងឃុំឃ្លួនដោយគឺជាមនុស្សទីមួយដែលត្រូវបានតុលាការសម្រេចផ្តន្ទាទោសពីបទឧក្រិដ្ឋនៅក្នុងសម័យខ្មែរក្រហម ໄຟຕະບັດແຕ່ດຸດມັນແມ່ນຊິເມດດັກນໍາຈົນຄູ້ໃນລະບົບກຳປູເຈຍປະຊາທິປະໄຕຍກໍປະແຕ່ດຸດຄືຊິເມກົກໂຕສະຫຼັງຈອບປຽປົນນັງການຖືເຕີຣົນະກຳນັງສຳລັບມະນຸດຊຽງ 10,000 បងប្អូនបង្កើតប្រាំនាក់នៅក្នុងត្រកូលជាកសិករក្រីក្រយើងមកស្វែងយល់អំពីការសិក្សានិងអាជីពជាគ្រូបង្រៀនរបស់ដូចក្រោយពីប្រឡងជាប់បាក់អងនៅកំពង់ធំកាំងហ្គិចអ៊ីវបានមករៀននៅវិទ្យាល័យដ៏ល្បីមួយនៅក្នុងទីក្រុងភ្នំពេញគឺវិទ្យាល័យព្រះស៊ីសុវត្ថិហើយបានស្នាក់នៅវត្តឧណាឡោមនៅឆ្នាំ1964កាំងហ្គិចអ៊ីវបានប្រឡងជាប់បាក់ឌុបដោយជាប់ជាសិស្សឆ្នាំទូទាំងប្រទេសផ្នែកគណិតវិទ្យា បន្ទាប់មកទៀតកាំងហ្គិចអ៊ីវបានចូលទៅរៀននៅវិទ្យាស្ថានគិរុកសលនៅជិតវិមានអេក្រីចនៅឆ្នាំ1965កាំងហ្គិចអ៊ីវបានចេញទៅធ្វើគ្រូបង្រៀនផ្នែកគណិតវិទ្យារូបវិទ្យានិងគីមីវិទ្យានៅវិទ្យាល័យស្គុនខេត្តកំពង់ធំអ្នកដែលបានធ្លាប់រៀនជាមួយនឹងកាំងហ្គិចអ៊ីវបានឲ្យដឹងថាកាំងហ្គិចអ៊ីវគឺជាគ្រូម្នាក់ដែលមានចរិតស្លូតបូតរាក់ទាក់មិនចេះវាយរើសនិងស្និទ្ធស្នាលជាមួយសិស្សដែលជា ហេតុធ្វើឲ្យសាស្ត្រស្រឡាញ់នឹងចូលចិត្តគ្រប់គ្រប់គ្នាការចូលរួមជាមួយនឹងបកកុម្មុនីសពេលស្នាក់នៅរៀននៅក្នុងទីក្រុងភ្នំពេញកាំងហ្គិចអ៊ីវដែលជាកូនចៅសិស្សកសិករក្រីក្របានមើលឃើញពីគម្លាតយ៉ាងឆ្ងាយរវាងអ្នកក្រនិងអ្នកមានពេលនោះហើយដែលកាំងហ្គិចអ៊ីវចាប់ផ្ដើមមានគំនិតស្អប់ខ្ពើមវណ្ណៈសហភូមិហើយស្រឡាញ់ចូលចិត្តគំនិតកុម្មុនីសម្យ៉ាងទៀតកាលពីពេលកំឡុងរៀននៅ វិទ្យាស្ថានគិរុកសលកាំងហ្គិចអ៊ីវបានស្គាល់ជនកុម្មុយនីសំខាន់ម្នាក់គឺសុនសេនដែលពេលនោះគឺជានាយកវិទ្យាស្ថានហើយដែលក្រោយមកបានក្លាយជារដ្ឋមន្ត្រីក្រសួងការពារជាតិនៃរបបខ្មែរក្រហមនៅឆ្នាំ1969នៅពេលធ្វើការជាគ្រូបង្រៀននៅកំពង់ធំកាំងហ្គិចអ៊ីវក៏បានចូលជាសមាជិកបកកុម្មុយនីសកម្ពុជាហើយបានស្គាល់ទួងសិង្ហឿនដែលក្រោយមកទៀតក្លាយជាជំនួយការរបស់ឌុចនៅក្នុងគុកទួលស្លែង នៅឆ្នាំដដែលនោះកាំងហ្គិចអ៊ីវត្រូវបានប៉ូលីសនៃរដ្ឋាភិបាលសង្គមរាស្ត្រនិយមចាប់ខ្លួនយកទៅដាក់គុកប្រេសនៅភ្នំពេញនៅក្នុងគុកកាំងហ្គិចអ៊ីវបានជួបជាមួយនឹងមមណៃហៅច័ន្ទដែលក្រោយមកបានក្លាយទៅជាអនុប្រធានរបស់ឌុចនៅក្នុងគុកទួលស្លែងនៅឆ្នាំ1970ក្រោយពីត្រូវបានគេដោះលែងពីពន្ធនាគារកាំងហ្គិចអ៊ីវបានរត់ទៅចូលរួមតស៊ូជាមួយនឹងខ្មែរក្រហមនៅក្នុងព្រៃស្ថិតនៅតាមបណ្ដោយ ជួរភ្នំក្រវាញកាំងហ្គិចអ៊ីវបានចាប់ផ្ដើមប្រើឈ្មោះបដិវត្តថាឌុចហើយត្រូវបានវ៉ាន់វេតតែងតាំងឲ្យធ្វើជាមេគុកដែលមានលេខសម្ងាត់ម៉ូ13ស្ថិតនៅឃុំអមលៀងខេត្តកំពង់ស្ពឺក្រោយមកឌុចបានបង្កើតគុកមួយទៀតដែលមានលេខសម្ងាត់ថាម៉ូ93ស្ថិតនៅជើងភ្នំអូរ៉ាល់បើទោះបីជានៅពេលនោះពួកខ្មែរក្រហមនៅមិនទាន់ឡើងកាន់អំណាចក៏ដោយតែគុកដែលឌុចកាន់កាប់ មានទីតាំងស្ថិតនៅក្នុងតំបន់រំដោះដូចនេះស្ថិតនៅក្រោមអំណាចរបស់ខ្មែរក្រហមពេញទីមានអ្នកទោសរាប់ម៉ឺននាក់បានជាប់នៅក្នុងគុកទាំងពីរខាងលើនេះគឺចាប់តាំងពីពេលនោះមកហើយដែលឌុចបានចាប់ផ្ដើមដកពិសោធន៍របៀបធ្វើទារុណកម្មសួរចម្លើយអ្នកទោសក្នុងពេលតស៊ូនៅក្នុងព្រៃឌុចបានរៀបការជាមួយនឹងឈឹមសុផលហៅរំដែលរស់នៅក្នុងភូមិមួយក្បែរកន្លែងឌុចធ្វើការបន្តមកទៀតនៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យ ក្រោយពេលដែលខ្មែរក្រហមបានឡើងកាន់អំណាចនៅថ្ងៃទី12ខែមេសាឆ្នាំ 1975 ឌុចត្រូវបានតែងតាំងឲ្យធ្វើជាប្រធានមន្ទីរសន្តិសុខស-21 នៅគុកទួលស្លែងនីទីក្រុងភ្នំពេញយោងតាមឯកសារនៅគុកទួលស្លែងដែលបច្ចុប្បន្នរក្សាទុកដោយមជ្ឈមណ្ឌលឯកសារកម្ពុជាថ្នាក់លើរបស់ឌុចគឺសនសេនហៅខៀវអតីតគ្រូបង្រៀនរបស់ឌុចនៅវិទ្យាស្ថានគិរុកសលនិងនួនជាហៅបងនួន អនុលេខាបកកុម្មុយនីស្តកម្ពុជានៅក្នុងឯកសារទាំងនេះគេឃើញមានហត្ថលេខារបស់ឌុចលើកំណត់ហេតុបញ្ជូនទៅថ្នាក់លើនិងចំណាត់ការរបស់ឌុចបញ្ជាឲ្យអ្នកនៅក្រមបង្គាប់ធ្វើទារុណកម្មនិងសម្លាប់អ្នកទោសជាដើមនៅចន្លោះឆ្នាំ1976គឺជារយៈពេលដែលខ្មែរក្រហមបង្កើតប្រតិបត្តិការបោះសម្អាតផ្ទៃក្នុង
ក្នុងនោះមន្ត្រីកម្មាភិបាលខ្មែរក្រហមយ៉ាងច្រើនត្រូវបានចាប់បញ្ជូនទៅឲ្យឌុចធ្វើទីរនកម្មសួរចម្លើយនៅគុកទួលស្លែងឌុចបានរៀបចំចងក្រងឯកសារជាច្រើនស្ដីពីប្រវត្តិរូបនិងចម្លើយសារភាពរបស់អ្នកទោសគឺឯកសារទាំងនេះហើយដែលបានខ្លាយទៅជាភស្តុតាងយ៉ាងសំខាន់ក្នុងការស៊ើបអង្កេតរបស់តុលាការខ្មែរក្រហមបន្តមកទៀតយើងមកស្វែងយល់អំពីក្រោយការដួលរលំនៃរបបខ្មែរក្រហម ព្រឹកថ្ងៃទី7ខែមករាឆ្នាំ1979ដូចស្ថិតនៅក្នុងចំណោមមន្ត្រីកម្មាភិបាលខ្មែរក្រហមចុងក្រោយគេបង្អស់ដែលបានរត់ចេញពីភ្នំពេញដូចបានទៅដល់ប្រទេសថៃក្នុងអំឡុងខែឧសភាឆ្នាំ1979នៅក្នុងអំឡុងពេលនោះមិនសូវមានព័ត៌មានច្បាស់លាស់សរសេរពីជីវិតរបស់ឌុចនោះទេនៅក្នុងឯកសារខ្លះដូចជាសៀវភៅរបស់លោកនិចដាឡប់ដែលមានចំណងជើងថាដេឡូសអេសេកឈូសិនណឺ ឬបេតិកៀតបាត់ខ្លួនបានសរសេរថាដូចបានទៅនៅជុំគ្រួសាររបស់គាត់នៅក្នុងប្រេសស្ថិតនៅក្នុងស្រុកសំឡូតដូចត្រូវបានបងទី2នួនជាដកដំណែងក្នុងហេតុផលថាដូចមិនបានកំទេចឯកសារនៅក្នុងគុកទួលស្លែងអីអស់មុននឹងរត់ចេញពីភ្នំពេញក្រោយមកដូចបានទៅធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសនិងគណិតវិទ្យានៅសាលារៀនមួយក្នុង ជំរំជនភៀសខ្លួនស្ថិតនៅក្នុងទឹកដីថៃនៅឆ្នាំ1906-86ដូចត្រូវបានមេដឹកនាំខ្មែរក្រហមបញ្ជូនអើយទៅធ្វើជាគ្រូបង្រៀនភាសាខ្មែរនៅវិទ្យាស្ថានភាសាបរទេសក្រុងប៉េកាំងប្រទេសចិនមួយឆ្នាំក្រោយមកដូចបានវិលត្រឡប់មកប្រទេសថៃវិញហើយបានដូរឈ្មោះទៅជាហុងពិនវិញដូចបានទៅបម្រើការនៅការិយាល័យរបស់ប៉ុលពតដែលស្ថិតនៅក្នុងជំរំ503ក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស ថ្ងៃទី28ខែតុលាឆ្នាំ1906ដូចបាននាំគ្រួសារទៅរស់នៅភូមិផ្កំស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យដូចបានវិលត្រឡប់ទៅប្រកបរបរជាគ្រូបង្រៀនវិញនៅឆ្នាំ1906-83ក្រោយពីរំដែលជាប្រពន្ធបានស្លាប់ដោយសារសង្គ្រាមដូចបានសំផ្លាស់ទៅបង្រៀននៅអនុវិទ្យាល័យស្វាយជ័យវិញគឺនៅពេលនោះហើយដែលដូចបានថ្វាយខ្លួនជាព្រះយេស៊ូវហើយទទួលពិធីជ្រមុជទឹក បន្ទាប់មកដូចបានក្លាយជាគ្រូគង្វាលជំនួសនៅក្នុងព្រះវិហារមួយឈ្មោះ Golden Western Cambodian Christian Church នៅឆ្នាំ 1997 ក្រោយពីមានការបែកបាក់នៅក្នុងចំណោមថ្នាក់ដឹកនាំខ្មែរក្រហមដូចបានរត់ចេញពីស្វាយជេតទៅកាន់ប្រទេសថៃដូចបានបម្រើការនៅក្នុងអង្គការមនុស្សធម៌សុខាភិបាលមួយនៅក្នុងជំរំបានមួយរហូតដល់ឆ្នាំ 1998 ទើបដូចត្រឡប់មកប្រទេសកម្ពុជាវិញ ប៉ុន្តែខ្លាចគេស្គាល់អត្តសញ្ញាណរបស់ខ្លួនថាជាអតីតមេគុកទួលស្លែងដូចមិនបានត្រឡប់ទៅស្រុកស្វាយជ័យវិញនោះទេដូចបានទៅធ្វើការឲ្យអង្គការគ្រីស្ទានមួយឈ្មោះថា Volvisan នៅស្រុករតនមណ្ឌលខេត្តបាត់ដំបងបន្ទាប់មកទៀតយើងមកដឹងអំពីការចាប់ខ្លួនវិញម្ដងនៅឆ្នាំ 1999 អ្នកកាសែតបរទេសពីររូបគឺលោកណេនទេសថាយ៉ានិងនីកឌូឡបបានទៅដល់ជួបសម្ភាសជាមួយនឹងឌុច ក្រោយពីបទសម្ភាសន៍នេះត្រូវបានចុះផ្សាយនៅក្នុងទស្សនាវដ្តីសេដ្ឋកិច្ចចុងបូព៌ាឬតាមភាសាអង់គ្លេសថា Fear Eastern Economic Review ដូចក៏បានចូលសារភាពប្រកល់ខ្លួនឲ្យអាជ្ញាធររដ្ឋាភិបាលកម្ពុជាចាប់ពីពេលនោះមកដូចត្រូវបានគេឃុំឃាំងខ្លួននៅក្នុងមន្ទីរឃុំខ្លួននៃតុលាការយុធាក្រុងភ្នំពេញនៅថ្ងៃទី 31 ខែកក្កដាឆ្នាំ2007ដូចត្រូវបានផ្ទេរពីមន្ទីរឃុំឃាំងនៃតុលាការយុធា ទៅឲ្យអង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះអតីតមេដឹកនាំខ្មែរក្រហមវិញដូចត្រូវបានតុលាការពិសេសធ្វើការចោទប្រកាន់ជាផ្លូវការពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិថ្មីត្បិតតែដូចមិនមែនជាអតីតមេដឹកនាំជន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែក្នុងឋានៈជាប្រធានគុកទួលស្លែងដែលធ្វើជាកន្លែងធ្វើទេរណកម្មនិងសម្លាប់មនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់នោះដូចត្រូវបានចាត់បញ្ជូនមកក្នុងចំ
ដោយសារភាពកំហុសតុលាការសម្រាប់ទោសត្រឹមជាប់គុក35ឆ្នាំនៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 2010 អង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះមេដឹកនាំខ្មែរក្រហមបានប្រកាសសាលក្រមសម្រេចឲ្យកាំងហ្គេអៀវហៅឌុចជាប់ពីរនពីបនអូក្រិតកម្មប្រឆាំងមនុស្សជាតិនិងការបំពៀបំពៀនយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងសឺណែវឆ្នាំ 1996
ban sa phiep kom hos nung ban sa ka chmuoy tulaka cha krom ban samraich pdon tiet tu duich oy chop pon thaniakie tae 35 chnam pno pi riye pe 35 chnam nei trou ban kat ban thoy 5 chnam ban tham tiet doy tulaka yol khoen tha ka khom khluon duich neu knong tulaka yuthia kampuchea pi chnam 1999 keu che ka khom khluon khos nite vithi ti banchop tu robos duich neu sol tram tae 30 chnam pno Đói kết chạp bì thằng ngay chạp khuôn bồn cư, mùi bọn bàm bồn rồi cao sắp bàm bồn màu. Bà rõ bì thằng ngay bà ká xa lạc đuôi nâng trao cho bồn thịnh nế kia rì dịa bèl trăm tát đọc bàm bay chanam tiết tay bàm nò. Đói bèl phật tố đuôi nâng miên ai dục bạch sắp bàm mùi chanam, bà sân bà đuôi ai rùa nâu lưu bì bạch sắp bàm mùi chanam, đuôi nâng ai đòi chanh bì cột hời, ai rùa nâu đòi miên sẽ rách phiếp vĩnh bàn. Hết này hời bàn chìa chân rừng cửa bàn nông khí xâm đánh ca mình bình chất chung buộc ca xâm rách tù này. Nếu cơ hội bỏ ra sáng cỏm đuôi phim, lúc chung mấy, ả định nếu tôi có tôi sẽ lãnh bằng tôi cầm hăng giang kháng trong buộc cá xâm rạch tôi lựa đuôi. Lúc chung mấy tiếm tía ai tôi là cá cắt tôi ở đuôi, cho cốc ở mũi chỉ vệt quát sọc chân. Đảm bây chung tôi, nâng cá xâm rạch chất lựa đuôi, đôi xa lạ đầm bốn, sau họ bởi rít ở nhà, bốn tiếng đám bắn đấng, rốt bảo vệ ní, có bạn đã biết bắn đấng xa tục tờ càn tôi là cá cầm bùn chia bắn tỏ tiền. Rồi bị bạc sau văn ác chung nông chung rác cá bì trong khai mì nế chân nằm. Bị bọn đọc mùi, tôi là cá, còn bùi lực nâng bác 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 sáu cỏm lỡ bọn đăng xa tục lỡ xâm nông rừng đuối nơi môn đọc này chân nằm. Sẽ cái đấy bác rồi bác tôi là cá còn bùi nế cư chìa, sẽ cái đấy xâm rạch bật lời tỏ và. Có bần tài lục văn ác, hạt đất nệ tu mùi rút đặt thlọm, chốt khống nơi khổng cốc tùl xa lãnh. Bác có chìa mình sẽ đạp cá xâm rạch chất trong cỏi này, đòi lốt, bán tôi tùl mô rạp hiếp đôi chung ngư cá bì. Ngay tì prám, khai cả nhà chân năm bì bọn đọc mùi, tôi chỉ dàng là lục văn nát. Thuộc bàn thân anh prap vịt chú, bà rằng ổn trả chìa thà chùm nuôn chân năm đợt đuôi chọc cốc, mình xâm khăn tê xâm rạp rụp lộp. Ở vậy đây xâm khăn cử, thật ta, đuôi khuôn anh đang khuôn khó rửa ổn.